សូមជំរាបសួរលោកសមេតរិទ្ធបាទបាទជំរាបសួរបងបាទឃើញថាអ្នករៀងធូធាឥឡូវអ្នកជំនួញភាកច្រើនឥឡូវគាត់បោះទុនទៅលើតែអចលនទ្រព្យហើយលោកដូចគ្នាដែរលោកបានបោះទុនមកផ្នែកណាមួយរបស់លោកទៅភូមិផ្កាតកួនអចលនទ្រព្យហេតុអីបានជាអ្នកជំនួញនាពេលបច្ចុប្បន្ននេះនាំគ្នាបោះទុនទៅអចលនទ្រព្យទាំងអស់គ្នាហើយដោយមិនសូវបានមើលវិស័យផ្សេងផ្សេងខ្ញុំគិតថាដូចជាមនុស្សភាគច្រើនគាត់មានអាជីវកម្មមួយទៅហើយអញ្ចឹងគាត់នឹងណោហើយអញ្ចឹងពេលដែលគាត់ងាកទៅរកអចលនទ្រព្យហ្នឹងដោយសារសេដ្ឋកិច្ចយើងនឹងល្អនយោបាយយើងនឹងល្អហើយបើយើងប្រៀបធៀបដីយើងជាមួយនឹងវៀតណាមជាមួយនឹងថៃអីយើងនៅតែធូរថ្លៃអញ្ចឹងហើយទីមួយទៀតរដ្ឋាភិបាលគេកំពុងតែពរិច្ចហេដ្ឋារចនាសម្ព័ន្ធជាពិសេសចិនគាត់មានលុយច្រើនណាស់សម្រាប់ជួយហ្នឹងមានកវ៉ាត់ក្រុងមានអីជាដើមមានបលៀនថ្មីជាដើមអញ្ចឹងរាល់ការវិនិយោគទៅលើដីនៅស្រុកខ្មែរនោះវាអត់ងាប់វាអត់ស្លាប់វាអត់ត្រឹងដូចនៅគម្រោងខ្ញុំភូមិកាតកូនហ្នឹងគ្រាន់តែស្ពានគេសម្ពោធហើយអីផ្លូវកវ៉ាត់ក្រុង3ហើយចិនធ្វើលឿនណាស់អញ្ចឹងដីទាំងឡាយយើងមើលត្រោយខាងកើតនិងត្រោយខាងលិចត្រោយខ្ញុំនៅខាងកើតដីវាច្រើនអត់ដល់50រៀលទេអាផ្លូវនៅផ្លូវជាតិចុះវាអាចលើ50រៀលប៉ុន្តែបើត្រូវខាងលិចដី2 300ឯហ្នឹងយ៉ាងតិចហ្នឹងអញ្ចឹងឃើញវាមានអតលយៈភាពឯងដូចដីអរិយខ្សាត់ហើយដីភ្នំពេញហ្នឹងវាអតលយៈភាពដោយសារអត់ស្ពានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំជឿថាការអភិវឌ្ឍខាងផ្នែកដីធ្លីហ្នឹងវាអត់ខុសគាត់ណាយើងចាំឲ្យថារចនាសម្ព័ន្ធមកឲ្យសឹងតែមិនបាច់ធ្វើអីក៏យើងការវិនិយោគនៅក្នុងអចលនទ្រព្យគឺជារឿងត្រឹមត្រូវដែលអ្នកវិនិយោគគាត់សម្រេចចិត្តវិនិយោគនៅក្នុងវិស័យហ្នឹងដើម្បីទទួលបានប្រាក់ចំណេញដើម្បីទទួលបានអ្វីៗដែលគាត់ចង់បានប៉ុន្តែមតិមហាជនមួយចំនួនបានស្ដីបន្ទោសថាអ្នកវិនិយោគទាំងអស់នាំគ្នាវិនិយោគទៅតែអ្វីមួយដែលស្រួលបានលុយខ្លួនឯងប៉ុន្តែហាក់បីដូចជាមើលរំលងវិស័យកសិកម្មដែលជាវិស័យមួយពាក់ព័ន្ធមនុស្សទាំងអស់គ្នាលោកពយល់យ៉ាងម៉េចខ្ញុំគិតថាយើងកុំទម្លាប់បន្ទោសគ្នាកាលណាយើងទម្លាប់បន្ទោសគ្នាយើងដូចប្រទេសនៅអាហ្វ្រិកអញ្ចឹងបន្ទោសគ្នាចុងក្រោយទៅវាមានអីវាអត់សុខចិត្តទាំងអស់គ្នាហ្នឹងខ្ញុំអត់ចេះទេកសិកម្មនោះហើយឲ្យខ្ញុំទៅធ្វើកសិកម្មយ៉ាងម៉េចគេខ្ញុំចេះតែអភិវឌ្ឍទេហើយអភិវឌ្ឍខ្ញុំគេសួរថាម៉េចគូលោកគ្រូទៅពុះដីលោលក់ខ្ញុំថាខ្ញុំមិនពុះដីលោលក់ទេខ្ញុំធ្វើគម្រោងមួយសម្រាប់លំនៅឋានលំហែកាយនិងកន្លែងសួនលំហែសម្រាប់ប្រជាជនខ្មែរទៅតើអញ្ចឹងការអភិវឌ្ឍដីខ្ញុំមានទស្សនវិស័យរបស់ខ្ញុំច្បាស់លាស់ខ្ញុំមិនមែនពុះដីលោលក់ទេខ្ញុំយកជំនាញខ្ញុំទៅដាក់ទាំងស្រុងប៉ុន្តែបើឲ្យខ្ញុំទៅដាំកស៊ូដាំស្រូវខ្ញុំអត់ចេះធ្វើទេអញ្ចឹងទុកឲ្យអស់លោកដែលជំនាញខាងកិច្ចការហ្នឹងគាត់ធ្វើទៅហើយបើខ្ញុំទៅធ្វើអាហ្នឹងទៀតលោកខាងខ្ញុំទៀតហ่ะលោកថាលោកសមីរិទ្ធអត់ចេះអាហ្នឹងផងទៅធ្វើអាហ្នឹងដែរទៅធ្វើអាហ្នឹងទៀតលោកឯងរៀនខាងសាបត្យកម្មទៅធ្វើទៀះលក់ទៅលោកឯងរៀនខាងគ្រប់គ្រងដូចក្រុងមិនទៅធ្វើវិស័យអភិវឌ្ឍក្រុងនេះមិនគួរមកធ្វើកសិកម្មវាខុសរឿងហើយអញ្ចឹងខ្ញុំមិនដឹងថាអ្នកអភិវឌ្ឍផ្សេងផ្សេងទៀតយ៉ាងណាទេប៉ុន្តែខ្ញុំអភិវឌ្ឍទៅលើរឿងអីដែលខ្ញុំគួរធ្វើទេហើយអាគម្រោងនេះខ្ញុំគិត10ឆ្នាំហើយបើខ្ញុំគិតថាវាអត់ទាន់ដល់ពេលឥឡូវភូមិការតកួនរបស់លោកនឹងមានទស្សនៈវិស័យខុសគេយ៉ាងម៉េចឬមួយគ្រាន់តែលក់ពុះដីលោលក់យកចំណេញដូចគេហើយមិនដឹងថាប្លង់នៅទីណាយ៉ាងម៉េចអ្នកខ្លះទិញហើយក៏មិនដឹងថាបានប្លង់រឹងអត់ខ្ញុំឃើញថានៅក្នុងការពុះដីលោលក់នឹងគឺស្មុគស្មាញមែនតើលោកមិនមែនពុះដីលោលក់ធម្មតាដូចលោកមានប្រសាសន៍ទេតើគម្រោងរបស់លោកពិសេសត្រង់ចំណុចណាទស្សនវិស័យខ្ញុំឥឡូវយើងមានវិសាលភាពជិត100ហិកតាឲ្យដីហ្នឹងអញ្ចឹងយើងគ្រាន់តែទុកដីសម្រាប់ public សម្រាប់មនុស្សទូទៅកំសាន្តហ្នឹងវាប្រហែលជាជិត20ហិកតានោះនៅក្នុងគម្រោងហ៎ហើយពួកបោកទាំងគោបអីទៀតវាលើសហ្នឹងទៀតហ៎អញ្ចឹងយើងចង់ឲ្យកន្លែងហ្នឹងទៅស្រាប់សម្រាប់មនុស្សគ្រប់វ័យក្មេងទៅក៏បានមនុស្សជំទង់ក៏បានមនុស្សវ័យកណ្ដាលដូចខ្ញុំនឹងបងទៅក៏បានមនុស្សចាស់ក៏ទៅបានអញ្ចឹងយើងមានសកម្មភាពច្រើនក្រៅពីបឹងអាចជីកលោកទីទុកលេខកំសាន្តយើងមានកន្លែងក្មេងលេងមានភោជនីយដ្ឋានយើងមានកន្លែងធម្មទេសនានិងសមាធិ
ហើយយើងមានកន្លែងវាយ mini golf យើងមានកន្លែងលេងបាល់មាន tennis សម្រាប់កីឡាអញ្ចឹងសម្រាប់ប្រហែលជាចុងឆ្នាំ2019ហ្នឹងខ្ញុំជឿថាសេវាជាច្រើនហ្នឹងហើយហើយខ្ញុំប្រកាសថាខ្ញុំយកលុយទីអតីតជនហើយខ្ញុំឲ្យអតីតជនខ្ញុំសុខចិត្តអញ្ចឹងផ្លូវប្រព័ន្ធលូអីវគ្គ1វគ្គ2ខ្ញុំធ្វើហើយចឹងអស់ហើយវានៅតែចាក់កស៊ូទៀតទេដោយសារឥឡូវឡានចេញចូលច្រើនខ្ញុំអត់ទាន់បញ្ញាប់ហើយដីខ្ញុំនេះខ្ញុំធ្វើមិនឲ្យស្អាតឲ្យវារីកចម្រើនឲ្យតម្លៃឡើងឲ្យអ្នកទិញហ្នឹងមានមោទនភាពថាគាត់ជាផ្នែកមួយនៃភូមិការតាកួនមិនមានន័យថាគ្រាន់តែពុះដីឡូលក់ធម្មតាដូចអ្វីដែលគេប្រកបប្រកាសតាមបណ្ដាញ Facebook ឬមួយក៏តាមបណ្ដាញសារព័ត៌មានផ្សេងផ្សេងទេអត់ទេខ្ញុំនឹងធ្វើភូមិការតាកួនទៅជាផាកទៅជាសួនមួយសម្រាប់ប្រជាជនភ្នំពេញទៅកំសាន្តគ្រប់វ័យគ្រប់ពេលវេលាជាពិសេសថ្ងៃចុងសប្ដាហ៍ឬថ្ងៃបុណ្យទានហ្នឹងយើងមានកន្លែងទៅទេខ្ញុំក៏មានបុណ្យនៅ Hall Garden ដែរខ្ញុំនឹងមានអញ្ចឹងកន្លែងហ្នឹងដូចយើងទៅស្រុកក្រៅគេមានសួនគេធំហ่ะអញ្ចឹងហ្នឹងហើយសួនហ្នឹងដែលមានកន្លែង play ផង enjoy ផងហើយកន្លែង relax គ្រប់វ័យអញ្ចឹងយើងលេងឆ្លោះគ្នាអមតែយើងទៅកន្លែងមួយឃើញអត់ចង់ទៅកន្លែងមួយចាស់ចាស់អត់ចង់ទៅកន្លែងមួយមនុស្សចាស់មនុស្សវ័យកដាលអត់ចង់ទៅអញ្ចឹងកន្លែងនេះយើងទៅឲ្យម្នាក់ម្នាក់ enjoy រៀងរៀងខ្លួនក្មេង enjoy វាក្មេងទៅយើង enjoy វាយើងទៅមនុស្សវ័យចាស់ក៏ enjoy វាវ័យចាស់ទៅធ្វើឲ្យមនុស្សអាយុវែងអញ្ចឹងមានន័យថារឿងប្រាក់ចំណេញប្រហែលជាលោកគិតដែរប៉ុន្តែរឿងដែលចង់ឲ្យប្រជាពលរដ្ឋហ្នឹងដូចថាមានសុខុមាលភាពល្អកន្លែងហ្នឹងទៅជាកន្លែងមួយដែលសប្បាយទាំងអស់គ្នាតែម្ដងខ្ញុំរ៉ូស៊ីយកគេឈ្មោះធ្វើដើមទុនអញ្ចឹងខ្ញុំចង់ឲ្យមនុស្សទាំងអស់ដែលវិនិយោគជាមួយខ្ញុំសប្បាយចិត្តរីករាយអញ្ចឹងរឿងលុយរឿងតូចតាចទេរឿងជោគជ័យជារឿងសំខាន់អញ្ចឹងខ្ញុំនឹងធ្វើឲ្យគម្រោងមហាតកូននឹងជោគជ័យជោគជ័យមានន័យថាមនុស្សទាំងអស់ដែលគាត់ទុកចិត្តភូមិការតកូននឹងរីករាយសប្បាយចិត្តមិនជោគជ័យបានលុយតែម្នាក់ឯងហើយហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងលោកធិរិទ្ធអត់មានខ្វល់អីទាំងអស់មិនអញ្ចឹងទេយើងធ្វើឲ្យស្អាតព្រោះខ្ញុំនឹងធ្វើភូមិការតកូនច្រើនទៅទៀតមិនតែមួយហ្នឹងទេទោះបីមួយហ្នឹងយើងធ្វើធំក៏យើងនឹងធ្វើជា variety ដូចអានេះតំបន់ចំការវាអាចមានតំបន់ភ្នំវាអាចមានតំបន់សមុទ្រយ៉ាងវាមានច្រើនយើងត្រូវធ្វើអញ្ចឹងការសន្យារបស់លោកនឹងគឺនៅក្នុងបទសម្ភាសខ្ញុំតែម្ដងហើយបើលោកមិនបានគោរពទេគឺលោកប្រឈមនឹងអ្នកដែលទិញរបស់លោកហើយបាទមែនទេនៅកុងត្រាក៏យើងមានបច្ចៈកិច្ចការមួយចំនួនដែរខ្ញុំចង់បើកគម្រោងមួយទៀតគ្រាន់តែលើថាភូមិការតកួនទៅតំបន់ភ្នំឬក៏តំបន់សមុទ្រហ្នឹងខ្ញុំលក់តែកំនូរក៏បានលុយដែរអញ្ចឹងបើខ្ញុំធ្វើអានេះមួយទៅវាអត់ល្អអញ្ចឹងយើងមិនបាញ់និយាយពីមិននិយាយពីរឿងសមុទ្ររឿងភ្នំអីទៀតទេដឹងតែគេជប់មកទិញរបស់លោកតែម្ដងអាហ្នឹងអ្នកនយោបាយក៏ដោយអ្នកសេដ្ឋកិច្ចក៏ដោយអ្នកសង្គមក៏ដោយសង្គមសាស្ត្រក៏ដោយបើគេឈ្មោះនឹងធ្លាក់ហើយមិនបាច់ទៅរស់ស៊ីមិនបាច់ទៅធ្វើនយោបាយហើយមិនបាច់ទៅធ្វើសង្គមសាស្ត្រទេណាគេឡើងជឿហើយបាទសូមអរគុណលោកសមេធិរិទ្ធជាអនុឯកកម្មការបាទបាទសូមអរគុណបងបាទ